មានតែពាក្យថាអរគុណទេសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទតែគាត់តែងតែជួយគាំទ្រមកដល់ហាងខ្ញុំបាទទាំងនៅមកទិញផ្ទាល់បាទទាំងផ្ញើតាមខេត្តបាទអញ្ចឹងអរគុណច្រើនហើយហេងទាំងអស់គ្នាឥឡូវមកជួបមួយអតិថិជនថ្មីមួយបាទគឺគាត់មានទំនុកចិត្តល្អខ្លាំងណាស់បាទឥឡូវយើងចូលទៅស្ដាប់គាត់ទាំងអស់គ្នា ខ្ញុំត្រូវការចង់ទិញមួយទៅក៏វាយតម្លាក់តាមប្រាក់បុនថាមកឲ្យខ្ញុំនៅស្រុកនៅខេត្តកំពង់ចាមស្រុកចកាលើនៅខាងផ្សារណបែកវាលុយទៅមុនឬមួយក៏ចាំគិតតាមប្រាក់បុនថាមកគិតចាំគិតតាមប្រាក់បុនថាមកឲ្យស្រួលជាងបងហើយក៏មិនមានដងអាចអាវវែងដងដែកអីវែងអាវវែងតាមទៅនឹងបាញ់ហ្នឹងទៀតខ្ញុំដាក់លុយទៅខ្ញុំទៅដាក់ឡើយដាក់ទៅដាក់ឡើយទៀតលេខវាលុយ097ហ្នឹងមែនបង097ទៅទូអ៊ីម៉ានខ្ញុំអត់ប្រើ ABA ផងបងខ្ញុំមានតែលុយខាងក្រៅខ្ញុំដាក់វាតាមវិញទៅឲ្យហើយមាន បន្ទាប់ពីពេលដែលគាត់កំងរឿរាល់អស់ហើយខ្ញុំម្នេះមិនបងអស់យូរណែមកចាប់យកធុងបាញ់ថ្នាំម៉ូទ័រពីររបស់យើងហ្នឹងណាបាទយកទៅធ្វើតេស្តដាក់សាកទឹកដាក់អីមើលរឿរាល់អស់ហើយបាទមុននឹងយើងចេញផ្ញើមុននឹងយើងផ្ញើចេញឲ្យគាត់អញ្ចឹងណាបងប្អូនបាទអញ្ចឹងជាធម្មតាទេបងប្អូនបាទធុងបាញ់ថ្នាំនិយាយទៅរបស់អីក៏ដោយបងប្អូនបាទថ្មីពីក្រុមហ៊ុនមកបាទគឺមិនទៀងទេបាទនិយាយហេតុអីបានខ្ញុំនិយាយថាមិនទៀងបាទគឺមានរបស់ខ្លះគឺមកយើងវាមានដាច់ខ្សែដាច់អីចឹងទៅបាទប៉ុន្តែជាធម្មតាយើង តេស្តជូនគាត់ហើយទៅព្រោះអីផ្លូវឆ្ងាយបាទកុំឲ្យពិបាកពេលទៅដល់ផ្ទះគាត់ស្ដឹងចំអញ្ចឹងវាពិបាកគាត់តែផ្ញើទៅផ្ញើមកអញ្ចឹងគឺយើងដាក់ទឹកដាក់អីយើងតេស្តទៅហើយឥឡូវនេះក៏ខ្ញុំកំពុងតែដាក់ទឹកដែរបាទដាក់ទឹករួចរាល់អស់ហើយយើងក៏ចាប់ដើមសាកជូនមកគាត់អញ្ចឹងណាបាទអញ្ចឹងជាធម្មតាទេបងប្អូនរឿងនេះបាទភ្ញៀវយើងមកទិញនៅដល់ផ្ទះដល់កន្លែងក៏ខ្ញុំសាកជូនគាត់ដែរខ្លាចមានបញ្ហាពេលទៅដល់ផ្ទះគាត់បាក់ទៅវិញទៅមកចុះតរដល់បងប្អូនគាត់នៅផ្លូវឆ្ងាយអញ្ចឹងយើងបាក់ផ្ញើទៅផ្ញើមកទៀតកាន់តែខាត់ពេលបានឆ្ងាយទៀតបាទឥឡូវនេះគឺ ទឹកវាចេញហើយបងប្អូនបាទហើយបើនិយាយពីកម្លាំងទឹកគឺចេញខ្លាំងណាស់បងប្អូនអើយចេញពីសយោមកនេះបំបាញ់ប្រហែលជា6 5ម៉ែត្រ6ម៉ែត្របាទសម្រាប់បើយើងបាញ់ស្មៅអាចដាក់ក្បាល7ក៏បានក្បាល5ក៏បានក្បាល3ក៏បានបងប្អូនបាទបាញ់ស្រួលណាស់បើយើងបាញ់ក្បាល2ក្បាល3បាទធាក់ឡើងចង់ផ្ទុះសយោបងប្អូនបាទកម្លាំងវាចេញខ្លាំងដូចម៉ាស៊ីនចឹងបងប្អូនបាទបើសម្រាប់បងប្អូនដែលធ្លាប់ប្រើគឺគាត់ដឹងហើយបាទហើយអ្នកមិនតន់ដឹងបាទហើយអ្នកដែលមិនតន់ប្រើបាទសាកល្បងប្រើមើលទៅតម្លៃមិនថ្លៃទេតម្លៃត្រឹមតែ35ដុល្លារទេបងប្អូនបាទ អញ្ចឹងគឺពិសេសបងប្អូនបាទវាបានអាគុយធំ12វ៉ុលនិង12អាំពែហើយអាគុយម៉ូទ័រវា2ភ្លោះជាប់គ្នាអញ្ចឹងបងប្អូនបាទអញ្ចឹងគឺអែមបងប្អូនអើយបងប្អូនណាដែលមានកម្រងប្រើបាទសាកល្បងប្រើមើលកុំឲ្យប្រកែបាញ់អស់ភ្លើងងាកអស់ភ្លើងងាកអស់ភ្លើងបងប្អូនសាកអានេះវិញម្ដងបាទអញ្ចឹងអានឹងគឺជាផលិតផលរបស់ថៃបងប្អូនបាទអញ្ចឹងគឺពិសេសមែនតើសម្រាប់ពុកម៉ែបងប្អូនដែលបានទស្សនាកុំភ្លេចចុច